ថ្ងៃនេះយើងធ្វើការបើកអបនឹងតែអាបលរុញដៃឲ្យភ្ញៀវមួយណា15ហា4ស្កាវា1.16មកបាត់ឆ្វេងបាត់ស្នាមទឹកលើកបែនទម្លាក់ហើយណាទម្លាក់អាគូតក្រោយលើកមកលើទំហំវាធំអ្នកគ្នាមើលតដៃខ្ញុំទៅដឹងហើយលើកទម្លាក់បានអានេះលើកទម្លាក់បានហើយយើងធ្វើការមើលរូបរាងរបស់ជុំហ្នឹងយើងលេងអាចថតជាវីដេអូដាក់ TikTok YouTube ឬក៏យើងចង់ដាក់តាំងអីក៏បានហើយយើងធ្វើការបច្ចេកទេសបើកសំឡេង